ត្រៀមគូវិស័យទី3ទឹកទី1សុំមកជូននៅប្រវត្តិរូបសង្ខេបមង្គលឃាបន្តទៀតមង្គលឃាវនេះគឺនៅដរោនេះប័ណ្ណប្រសាររបស់គេនៅលើសង្វៀន46ដង31ដងឈ្នះ14ដងចាញ់ម្ដងសមាលោកព្រួយដែលគួរសន្លប់7ដងប្រកួតចុងក្រោយរបស់គេគេប៉ះនឹងឡាវផានិតនេះឯងចាញ់សន្លប់ទឹកទី3គូសររបស់លោកធីណរិតមកពីក្លឹបអាណាចក្រគុណខ្មែរបាទអញ្ចឹងពីរអ្នកនេះគឺជាគូសងសឹកបាទក្រហមធ្លាប់ស៊ីឃាវទឹកទី3ថ្ងៃនេះឃាវកើតទុកមិនសុខចិត្តបាទនឹងចង់ហូបក្រហមឡាប់វិញតែមិនដឹងថាបានឬមិនបានទេបាទឥឡូវជាក់ស្ដែងចាំមើលទៅបាទឃាវណដារ៉ូមកពីអាណាចក្រគុណខ្មែរឯក្រហមឡាវផានិតមកពីមកុដរាជសីនៃក្រសួងមហាផ្ទៃបាទគូសងសឹកបញ្ជាក់ទស្សនវិជ្ជាមកដែរទឹកទី1សម្រាប់អ្នកទាំង2នាំបញ្ជូនដោយស្រាបៀលីអូភាពរីករាយដែលអ្នកចង់បានបាទឡាប៉ានីកត់ឡប់ហូបដារ៉ូសឡប់បាទអញ្ចឹងគេនៅតែប្រកាន់គោចំហដដែលទេបាទកន្លែងណាហូបបានកន្លែងណាប្រហែលគឺចង់ហូបសឡប់ដដែលទេតែនៅដារ៉ូគេមកលើកនេះគឺគេប្រយ័ត្នហើយព្រោះគេធ្លាប់ចាញ់សឡប់ម្ដងអញ្ចឹងគឺថាមកសងសឹកនេះគឺថាចង់ឲ្យឡាប៉ានីសឡប់វិញអត់តែសម្រាប់ឬមិនសម្រាប់គឺស្ថិតនៅលើការប្រកួតជាក់ស្ដែងនៅលើសង្វៀនតែម្ដងបាទឥឡូវចាំមើលការសងសឹករបស់នៅដារ៉ូនោះសម្រាប់ឬមិនសម្រាប់ញ៉ានលោកឆ្វេងស្ដាំ1 1វាយដកសិនទឹកទី1បងប្អូនជាក់ស្ដាំបងដារ៉ូទាត់មកជើងស្ដាំឡាវផានិតបាទដារ៉ូចូលលោកឆ្វេងស្ដាំអូដារ៉ូឆ្វេងស្ដាំល្អមែនហើយដកមកក្រោយឡាវផានិតទាត់ស្ដាំមកជើងចូលកណ្ដាលកជាប់ភុំតាត់ក្រោមអត់ដារ៉ូវាយឆ្វេងជង្គង់ទេញ៉ាំមើលអត់ទេបាទអត់អញ្ញាកដាបំបីតែម្ដងបាទឥឡូវនេះមានការឧបត្ថម្ភហើយបាទលោកវរៈស្នេហ៍ឯកមិនឆោមនាយការិយាល័យបច្ចេកទេសមូលដ្ឋានសមុទ្រកងទ័ពជើងទឹកជួយឧបត្ថម្ភដល់កីឡាករនៅដារ៉ូចំនួនទឹកប្រាក់200,000រៀលបាទសូមអរគុណច្រើនបាទវរៈស្នេហ៍ឯកមិនឆោមបាទអរគុណច្រើនបាទចាំ200,000ហើយសម្រាប់នៅដារ៉ូបាទសម្រាប់នៅដារ៉ូបាន200,000ទៅហើយបាទនេះជាកម្លាំងចិត្តហើយបាទមើលលឺទៀតកម្លាំងចិត្តបាទបាទបន្តការគួតអោបនៅដារ៉ូអោបបាទដារ៉ូថ្ងៃនេះមកដូចជារហ័សលហួនបាទរហ័សលហួនព្រោះមិនប្រហែសទេទេបើល្មមប្រហែសបាទស្រីត្រឡប់មកឡាប៉ានៀនឥឡូវនេះមិនដឹងជាយ៉ាងណាទេព្រោះទឹមទឹកទី1បាទការប្រកួតមាន5ទឹកនោះបាទយើងថាមិនត្រូវដែរអឺក្រៃលោតផ្លត់ទៀតទៅទី1ដឹងរោយ៉ាងខ្លាំងអ្នកឲ្យទឹកទី3ទឹកទី2បាទគូផ្សេងទី3ទឹកទី2ចាំមើលថ្ងៃនេះនៅដារ៉ូសងសឹកបានសម្រេចដែរឬទេតាមមិនបាយទេបុកកែងមួយរបស់ដារ៉ូឡើងជង្គង់បែកបាត់ហើយបាទអូយបាយនេះបែកមិនធម្មតាទេបាទឡើងកវ៉ាមពេញមុខតែម្ដងសិតតែស្នាមឈាមបាទបាយប្រមាណកន្លែងធម្មតាទេចាំមើលសិនអូយដារ៉ូមកថ្ងៃនេះគឺថានេះកែងបុកកែងឆ្វេងល្អមែនតើរូបភាពយឺតមកកៃនេះគេថាមកឆ្ងាញ់តែម្ដងបាទឥឡូវនេះក្តោកចាំមកលោកនួនបរមដូចបាទអូយកដាថ្ងាស់បាទមិនក្តោកចាំមកទេកដាថ្ងាស់តែម្ដងមិនតិចធ្នេទេលោកចន្ទាបាទចាំមើលសិនបាទចាំមើលពងអាស្ទាបស្ទុងលោកគ្រូពេទ្យបាទស្ទាបស្ទុងលោកគ្រូពេទ្យវិញបាទជូតឲ្យញឹមលោកគ្រូពេទ្យនេះអូហូនេះមែនទេបាទកន្លែងនេះមើលកន្លែងនេះមើលកន្លែងណាបែកនេះបាទសូមអធិស្ឋានបាទនឹងកាលាកោបង្គោលក្រហមគាត់សូមអនុញ្ញាតពីលោកអញ្ញាកដាសូមជប់ប្រកួតបាទដោយសារមានរបួសខ្លាំងពេកបាទអរគុណច្រើនបាទចប់បាត់ទៅហើយបាទចប់ទៅហើយបាទធំពេកបាទបាទកំបាច់ត្រឡប់ទេសងសឹកត្រឹមសងសឹកពេលទឹកទី2បាទទឹកទី2គ្រូពេទ្យបញ្ឈប់ជប់មកបាទអញ្ញាកដាបញ្ឈប់លោកគ្រូពេទ្យបញ្ឈប់បាទបើសិនប្រកួតទៀតបាទមិនដឹងជាបាយប្រមាណថ្នេទៀតទេបាទព្រោះនៅដារ៉ូមកលើនេះមកសាហាវទេម្ដងអាចថាធ្លាប់ត្រឡប់យើងចង់ហូបត្រឡប់វិញបាទឥឡូវគេសងសឹកបានតម្រាច់ហើយថាត្រឹមតែ2ទឹកឥឡូវនេះមិនបាច់ប្រកាសជូនទេ
បាទបាទលោកគ្រូពេទ្យបញ្ឈប់ទៅហើយធំពេកបង្គោលខៀវកីឡាករនៅដារោឈ្នះបង្គោលក្រហមដោយកីឡាករបង្គោលក្រហមសុំឈប់ប្រកួតដោយសារមានរបួសធំមិនអាចប្រកួតបានក្នុងទឹកទី2